កាន់ប្រទេសរុស្ស៊ីវិញការធ្វើនៅគោលការណ៍នៃគោលនយោបាយនុយក្លេអ៊ែរគឺត្រូវបានពង្រឹងហើយស្របពេលដែលមានភាពតានតឹងនៅឯតំបន់ព្រំដែនអ្នកនាំពាក្យវិមានក្រឹមឡាំងលោកឌីមីត្រីផេសកូវបាននិយាយនៅក្នុងថ្ងៃអាទិត្យថាវិសោធនកម្មគោលនយោបាយនុយក្លេអ៊ែររបស់រុស្ស៊ីត្រូវបានពង្រឹងនៅក្នុងការឆ្លើយតបទៅនឹងភាពតានតឹងកើនឡើងនៅតាមបណ្ដោយព្រំដែនរបស់ខ្លួនអំឡុងពេលបោះសម្ភាសជាមួយអ្នកសារព័ត៌មានរុស្ស៊ីលោកផាវែលសារូប៊ីនលោកផាសកូគឺបាននិយាយបញ្ជាក់ថាប្រទេសមហាអំណាចនុយក្លេអ៊ែរកំពុងតែគ្រប់គ្រងអ៊ុយក្រែននៅក្នុងជម្លោះហើយហេដ្ឋារចនាសម្ព័ន្ធយោធារបស់ NATO កំពុងត្រូវបានដាក់ទីតាំងកាន់តែជិតព្រំដែនរបស់រុស្ស៊ីលោកលើកឡើងថាបច្ចុប្បន្នគឺត្រូវបានពង្រឹងរួចហើយហើយនឹងត្រូវដាក់ដំណើរការក្នុងពេលឆាប់ៗនេះប្រធានាធិបតីរុស្ស៊ីលោកពូទីនបានអំពាវនាវឲ្យមានការធ្វើបច្ចុប្បន្នភាពមូលដ្ឋាននៃគោលនយោបាយរដ្ឋរបស់រុស្ស៊ីស្ដីពីការទប់ស្កាត់នុយក្លេអ៊ែរនៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខបាននិយាយបន្ថែមថាវាត្រូវតែសម្របទៅនឹងការពិតនាពេលបច្ចុប្បន្នលោកពូទីនបាននិយាយថាការឈ្លានពានប្រឆាំងរុស្ស៊ីដែលរដ្ឋគ្មាននុយក្លេអ៊ែរប៉ុន្តែដោយមានការចូលរួមឬគ្រប់គ្រងពីរដ្ឋដែលមាននុយក្លេអ៊ែរត្រូវបានចាត់ទុកថាជាការវាយប្រហាររួមគ្នារបស់ពួកគេទៅលើប្រទេសរុស្ស៊ីលោកពូទីននិយាយថាប្រទេសរុស្ស៊ីនឹងពិចារណាទៅលើការប្រើប្រាស់អាវុធនុយក្លេអ៊ែរនៅពេលទទួលបានព័ត៌មានដែលអាចទុកចិត្តបានអំពីការបាញ់អាវុធវាយប្រហារតាមអាកាសទ្រង់ទ្រីធំរួមទាំងយន្តហោះតាក់ទិចឬក៏យុទ្ធសាស្ត្រមីស៊ីលតម្រង់គោលដៅយានដ្រូននិងយន្តហោះល្បឿនលឿនជាងសម្លេងនិងយន្តហោះផ្សេងទៀតដែលឆ្លងកាត់ព្រំដែនរបស់ប្រទេសរុស្ស៊ីនោះនយការរបស់លោកពូទីនបានអះអាងថាប្រទេសរុស្ស៊ីគឺនឹងអនុវត្តនៅគោលនយោបាយនុយក្លេអ៊ែរក្នុងការត្រៀមខ្លួននិងការពៀរខ្លួនជាដើមចាំពេលដែលមានសង្គ្រាមរុស្ស៊ីអ៊ុយក្រែនដែលកំពុងតែមានបន្តអ្នកនាំពាក្យរបស់លោកប្រធានាធិបតីពូទីនបានចោទប្រកាន់ប្រទេសលោកខាងលិចពីការធ្វើចំនួនអូបអនឡាញដែលបន្ថែមថាទីក្រុងមូស្គូគឺត្រូវតែត្រៀមខ្លួនដើម្បីអនុវត្តនៅគោលការណ៍នុយក្លេអ៊ែរដែលបានកែប្រែរបស់ខ្លួននេះវិញតាមការចាប់ផ្សាយរបស់សារព័ត៌មានរដ្ឋរុស្ស៊ីថាស្កាពីថ្ងៃអាទិត្យ29កញ្ញាសារព័ត៌មាននោះរាយការណ៍ថាលោកផេសកូវគឺបាននិយាយនៅក្នុងបទសម្ភាសជាមួយប្រព័ន្ធផ្សព្វផ្សាយរដ្ឋរុស្ស៊ី VGTRK ថាយើងបានមើលឃើញយ៉ាងច្បាស់ពីរបៀបដែលបណ្ដាប្រទេសលោកខាងលិចកំពុងតែចូលរួមជាមួយនឹងជំនួយអ៊ុយក្រែនកាន់តែខ្លាំងឡើងខ្លាំងឡើងពួកគេមិនបញ្ឈប់ជំនួយនោះទេហើយផ្ទុយទៅវិញពួកគេបានប្រកាសពីបំណងនៅក្នុងការជំរុញកាន់តែខ្លាំងក្លាឡើងដើម្បីជួយទៅដល់អ៊ុយក្រែនឲ្យបានឈ្នះគណៈជាថាសមាជិកនៃអង្គការសន្ធិសញ្ញាអាត្លង់ទិកខាងជើង NATO ត្រូវបានផ្ដល់ជំនួយការទូតនិងយោធាទៅដល់អ៊ុយក្រែនអំឡុងពេលសង្គ្រាមនិងបន្ទាប់ពីរុស្ស៊ីបានលុកលុយប្រទេសអឺរ៉ុបខាងកើតនៅក្នុងខែកុម្ភៈឆ្នាំ2022ហើយយោងទៅតាមយុទ្ធនាការអន្តរជាតិដើម្បីលុបបំបាត់នៅអាវុធនុយក្លេអ៊ែរបានឲ្យដឹងថាភាពតានតឹងរវាងបណ្ដាប្រទេសសមាជិក NATO និងវិមានក្រំឡាំងមានការបន្តដោយឥតថមថយនោះទេខណៈដែលបណ្ដាមេដឹកនាំ NATO បានព្រមានអំពីការកើតឡើងនៃចំនួនដែលផ្ទាល់ជាមួយទីក្រុងមូស្គូគឺជាគ្រោះថ្នាក់ជាក់ស្ដែងដែលសារតែប្រទេសនេះមានក្រកបាននុយក្លេអ៊ែរច្រើនជាងប្រទេសដទៃទៀតហើយការព្រមានរបស់លោកពូទីនគឺកើតមានឡើងបន្ទាប់ពីលោកបានលោកពូទីនបាននឹងបណ្ដាមន្ត្រីជាន់ខ្ពស់របស់រុស្ស៊ីកម្រៀងកំហែងម្ដងហើយម្ដងទៀតជំវិញការប្រើប្រាស់នៅនុយក្លេអ៊ែរប្រឆាំងទីក្រុងគៀវនិងសម្ព័ន្ធមិត្តលោកខាងលិចរបស់ប្រទេសនេះស្របពេលជាមួយគ្នានេះមានការវិភាគមួយក៏បានលើកឡើងថាការសម្លាប់លោកណាសរ៉ាឡាដែលជាមេដឹកនាំក្រុមហេសប៊ូឡានៅក្នុងប្រទេសលីបង់កំពុងតែបង្ហាញអំពីការវាយរលកាន់តែជ្រៅរបស់ប្រទេសអ៊ីស្រាអែលចំពោះក្រុមហេសប៊ូឡាលំអិតនៅព័ត៌មាននេះការទៅពុស្ដាជួបជាមួយនឹងលោកណារីណាអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ PTV លោករីណាយើងបានមើលឃើញអំពីដំណើរដើមតោងមុននឹងឈានទៅដល់ការសម្លាប់លោកណាសរ៉ាឡាដែលជាមេដឹកនាំក្រុមហេសប៊ូឡាដែលមានមូលដ្ឋាននៅក្នុងប្រទេសលីបង់ហើយជាបន្តបន្ទាប់ការវាយប្រហាររបស់អ៊ីស្រាអែលកាលពីថ្ងៃសុក្រហើយថ្ងៃសៅរ៍ក៏មានការបញ្ជាក់អំពីការបាត់បង់ជីវិតរបស់មេដឹកនាំក្រុមហេសប៊ូឡាលោកណាសរ៉ាឡារួមនឹងមេបញ្ជាការជាន់ខ្ពស់ដទៃទៀតថាតើរហូតមកដល់ពេលនេះប្រទេសអ៊ីស្រាអែលមានបានបញ្ជាក់ដែរទេអំពីគោលដៅឬក៏តម្រុយអ្វីខ្លះនៅក្នុងការកំចាត់ដល់ឫសគល់នៃក្រុមហេសប៊ូឡានោះចា៎បាទតាមសារព័ត៌មាន Reuters បានសម្ភាសន៍ប្រភពជាច្រើននៅក្នុងប្រទេសលីបង់ផងនៅក្នុងប្រទេសស៊ីរីផងនៅក្នុងប្រទេសអ៊ីរ៉ង់ហើយក៏នៅក្នុងប្រទេសអ៊ីស្រាអែលនឹងដែរហើយនឹងប្រភពចារកម្មផ្សេងទៀតដោយប្រភពទាំងអស់គឺបានបញ្ជាក់លម្អិតប្រាប់អំពីដំណើរដើមតោងនៃការវាយប្រហារជាពិសេសគឺប្រភពផ្សេងផ្សេងដូចជានៅក្នុងប្រទេសលីបង់ប្រទេសស៊ីរីនិងប្រទេសអ៊ីរ៉ង់ជាដើមបានបញ្ជាក់ប្រាប់អំពីការវាយប្រហារនិងទំហំនៃការខូចខាតវាយចំគោលដៅ
បើទោះបីជាមេដឹកនាំក្រុមហេសប៊ូឡាគឺលោកណាស្រាឡាដែលស្ថិតនៅក្នុងទីបញ្ជាការសំខាន់របស់ក្រុមហេសប៊ូឡានៅជាយក្រុងទនីបេរូតនេះគឺនៅក្នុងបន្ទប់ក្រោមដីជាមួយនឹងមេដឹកនាំដទៃទៀតក៏មានការវាយប្រហារដោយគ្រាប់បែកធុនធ្ងន់របស់អ៊ីស្រាអែលដែលថាគ្រាប់បែកនេះផលិតនៅសហរដ្ឋអាមេរិកគឺទម្លុះចូលទៅកំទេចមូលដ្ឋាននៅខាងក្រោមដីនឹងទៀតដែលជាចំណុចមួយគឺមើលឃើញថាជាការតាមដានយ៉ាងលម្អិតរាល់សកម្មភាពនានារបស់ក្រុមហេសប៊ូឡាដែលរួមទាំងមេដឹកនាំកំពូលសាយេតហាសាន់ណាស្រាឡានេះផងដែរហើយបើតាមប្រភពពីមន្ត្រីអ៊ីស្រាអែលដែលសមិនបញ្ចេញឈ្មោះទេដែលសារតែជាបញ្ហារសើបនៅក្នុងប្រទេសអ៊ីស្រាអែលនាពេលបច្ចុប្បន្ននេះគឺមុននឹងការវាយប្រហារ24ម៉ោងបើគិតចាប់តាំងពីការតាមដានមានរយៈពេល20ឆ្នាំហើយគឺមុនពេលដែលការវាយប្រហារនេះធ្វើឡើងដោយតម្រង់ចំគោលដៅនោះគឺអ៊ីស្រាអែលបានសិក្សានិងតាមដានគ្រប់តម្រុយទាំងអស់របស់ក្រុមហេសប៊ូឡាក្នុងទីលីបង់ចង់សម្ដៅទាំងចលនាឬក៏ហៅថាការធ្វើដំណើររបស់លោកហាសាន់ណាស្រាឡាសម្ដៅដល់ការចល័តអាវុធផ្សេងផ្សេងនិងការរក្សាទុកអាវុធការស្តុកទុកអាវុធការទទួលអាវុធពីប្រទេសអ៊ីរ៉ង់នេះជាដើមនេះគឺសិក្សាលម្អិតហើយអាចថាជាការបែកធ្លាយព័ត៌មានខាងក្នុងដែលធ្វើឲ្យចារកម្មអ៊ីស្រាអែលបានព័ត៌មានច្បាស់បំផុតអំពីចលនានានាហើយការវាយប្រហារនៅថ្ងៃទី17 18ខែកញ្ញាកន្លងទៅនេះគឺទីថ្ងៃទី17វាយប្រហារដោយការបំផ្ទុះឧបករណ៍បញ្ជូនសារ Fighter ហើយថ្ងៃទី18គឺវាយប្រហារដោយបំផ្ទុះវត្ថុតាក់ទងដែលគេមើលឃើញថាចំណុចនេះគឺជាសង្គ្រាមចិត្តសាស្ត្រមួយឬហៅថាសកម្មភាពដាក់អន្ទាក់របស់ក្រុម Hezbollah បំបាក់ស្មារតីដែលកាលនោះគឺអ្នកស្លាប់មានច្រើនរយនាក់ហើយរបួសរហូតដល់ 3-4000 នាក់ឯនោះក្នុងនោះគឺមាន 1,500 នាក់ជាក្រុម Hezbollah ជាមានដឹកនាំសំខាន់សំខាន់ហើយពេលនេះគឺបានខ្លាយជាជនពិការទៅហើយដោយសារតែការបំទុះឧបករណ៍ទំនាក់ទំនងឬឧបករណ៍បញ្ជូនសារនេះនេះហើយជាការសិក្សាលម្អិតស៊ីជម្រៅការប្រមាញ់គ្រប់ប្រភពនៃព័ត៌មានដែលគេមើលឃើញថាអ៊ីស្រាអែលបានធ្វើការលម្អិតរយៈពេល20ឆ្នាំមុនឈានទៅកម្ចាត់ក្រុមហេសប៊ូឡានៅក្នុងប្រទេសលីបង់ដែលមុននោះអ៊ីស្រាអែលបានប្រកាសពីការពង្រីកគោលដៅយោធារបស់ខ្លួនមិនត្រឹមតែតំបន់កាហ្សាទេគឺក្នុងនោះបានរាប់បញ្ចូលទាំងការវិលត្រឡប់ដោយសុវត្ថិភាពនៃពលរដ្ឋអ៊ីស្រាអែលដែលបានភៀសខ្លួនចេញពីភាគខាងជើងត្រឡប់ទៅកាន់លំនៅឋានដើមវិញដោយលុបបំបាត់ចោលនូវការគំរាមកំហែងដោយសម្ដៅនៃថាត្រូវតែកម្ចាត់ក្រុមហេសប៊ូឡាលីបង់នេះនៅភាគខាងត្បូងប្រទេសលីបង់ដើម្បីបំបាត់ការគំរាមកំហែងដោយសារថាចាប់តាំងពីការធ្វើសង្គ្រាមថ្ងៃទី7ខែតុលាឆ្នាំ2023កន្លងទៅថ្ងៃទី8ខែតុលាគឺក្រុមហេសប៊ូឡាតែងតែបាញ់ប្រហារបាញ់ឆ្លងព្រំដែនស្ទើររៀងរាល់ថ្ងៃមកចូលទឹកដីអ៊ីស្រាអែលហើយដែលធ្វើឲ្យអ៊ីស្រាអែលមិនអាចទប់ទ្រឬក៏សម្ងំស្ងៀមតទៅទៀតបានដោយគ្រាន់តែការបាញ់តដៃបដើបដើនេះវានៅតែជាការរំខានដោយមិនអាចលុបបំបាត់នៅសមត្ថភាពរបស់ក្រុមហេសប៊ូឡាបានដូច្នេះការវាយប្រហាររបស់អ៊ីស្រាអែលចុងក្រោយដែលគេមើលឃើញថាចាប់ពីថ្ងៃសុក្រមានការសន្ធាប់ខ្លាំងរហូតដល់ថ្ងៃអាទិត្យដែលបានសម្លាប់មនុស្សជាច្រើនអ្នកដែលតាមរបាយការណ៍ចុងក្រោយថាមានដឹកនាំជាន់ខ្ពស់9អ្នករបស់ក្រុមហេសប៊ូឡាបានបាត់បង់ជីវិត8អ្នកទៅហើយនៅក្នុងការវាយប្រហារចាប់តាំងពីដើមឆ្នាំអពីចុងពីដើមឆ្នាំនេះរហូតដល់ពេលនេះនឹងមានមេដឹកនាំសំខាន់ៗប្រចាំអង្គភាពមីស៊ីលរ៉ុកកេតនិងយានដ្រូនជាដើមក៏ស្លាប់ក្នុងការវាយប្រហាររបស់អ៊ីស្រាអែលដោយសារតែទទួលបានព័ត៌មានច្បាស់ពីខាងក្នុងនៅក្រមក្នុងក្រមការងាររបស់ក្រុមហេសប៊ូឡានោះបាទលោករណាយើងបានមើលឃើញថាការវាយប្រហារថ្មីរបស់អ៊ីស្រាអែលចាប់តាំងពីថ្ងៃសុក្រហើយថ្ងៃសៅរ៍ក៏មានការបញ្ជាក់អំពីការស្លាប់របស់មេដឹកនាំក្រុមហេសប៊ូឡានិងមេបញ្ជាការនិងមេបញ្ជាការជាន់ខ្ពស់ដទៃទៀតដែលយើងអាចចាត់ទុកថាគឺជាជោគជ័យមួយរបស់អ៊ីស្រាអែលនៅក្នុងការកម្ចាត់ហេសប៊ូឡាដែរអញ្ចឹងបើតាមការតាមដានរបស់លោករណារហូតមកដល់ពេលនេះមានការវាយប្រហារផ្សេងទៀតពីសំណាក់ប្រទេសអ៊ីស្រាអែលទេហើយអ៊ីស្រាអែលមានបានបង្ហាញអំពីការពង្រីកនៅគោលដៅវាយប្រហារផ្សេងទៀតដែរទេក្រៅតែពីប្រទេសលីបង់បាទការវាយប្រហារលីបង់គឺមិនទាន់ប្រជុំទេនឹងមួយផ្នែកហើយដែលហៅថាសង្គ្រាមពេញបន្ទុកហើយជាមួយនឹងក្រុមហេសប៊ូឡាលីបង់ធ្វើតបតែមានដឹកនាំរបស់ក្រុមនេះបានស្លាប់កាលពីថ្ងៃសៅរ៍កន្លងទៅហើយក្រុមនេះក៏បានបញ្ជាក់នៅល្ងាចថ្ងៃសៅរ៍ដែលឡែកអ៊ីស្រាអែលបានបញ្ជាក់តាំងពីល្ងាចថ្ងៃសុក្រនៃការវាយប្រហាររបស់ខ្លួនប៉ុន្តែការវាយប្រហារបន្តបន្ទាប់នេះគឺនៅមានមេវិជាការបន្តបន្ទាប់ទៀតនឹងអ្នកស្នងតំណែងអ្នកបន្តវេនរបស់លោកណាស្រាឡានឹងគឺជាអបអរជាដូនមួយរបស់លោកណាស្រាឡាគឺលោកហាសែមសាហ្វីឌិនដែលជាអ្នកបន្តវេនវ័យ60ឆ្នាំហើយជាអ្នកដែលស្និទ្ធនឹងធ្វើការរួមគ្នារយៈកាលកន្លងមកប៉ុន្តែក្រោយពេលមានការវាយប្រហារបន្តបន្ទាប់
គឺខាងក្រមឧទ្យមហ៊ុនទីនៅក្នុងប្រទេសយេម៉ិនក្រមនេះក៏ទទួលបានការឧបត្ថម្ភគ្រប់គ្រងទាំងថវិកាទាំងគ្រឿងសម្ភារៈនិងការបណ្ដុះបណ្ដាលពីប្រទេសអ៊ីរ៉ង់ដូចគ្នាដែរអញ្ចឹងគោលដៅបន្ទាប់ដែលអ៊ីស្រាអែលបានប្រកាសហ្នឹងគឺថាលទ្ធភាពវាយប្រហារដោយថ្មជើងចូលលីបង់និងការវាយប្រហារទៅក្នុងប្រទេសយេម៉ិនវាយពីលើអាកាសដោយក្រមនេះគឺកំពុងតែបន្តការអះអាងពីការគ្រប់គ្រងក្រុមហេសប៊ូឡានិងការវាយប្រហារដែលអ៊ីស្រាអែលមិនធ្លាប់ប្រកាសទេគឺវាយទៅលើប្រទេសស៊ីរីប្រហែលថ្ងៃនេះគឺអ៊ីស្រាអែលបង្កើនការវាយប្រហារទៅលើប្រទេសស៊ីរីដែលមានក្រុមហេសប៊ូឡាលីបង់នឹងគឺជាផ្នែកមួយនៃការគ្រប់គ្រងមួយផ្នែកទៀតរបស់ហេសប៊ូឡានៅក្នុងប្រទេសស៊ីរីគឺអ៊ីស្រាអែលបានវាយប្រហារខ្លាំងតាំងពីថ្ងៃសៅរ៍មកទៅក្នុងប្រទេសស៊ីរីប៉ុន្តែមិនមែនវាយជាមួយរដ្ឋាភិបាលស៊ីរីទេគឺវាយទៅលើមូលដ្ឋាននានារបស់ក្រុមហេសប៊ូឡាមួយទៀតគឺក្រុមកាតាអ៊ីបហេសប៊ូឡានឹងដែរគឺនៅក្នុងប្រទេសអ៊ីរ៉ាក់អញ្ចឹងទីឃើញថាចលនានៃការពង្រីកសកម្មភាពប្រយុទ្ធរបស់អ៊ីស្រាអែលគឺក្រៅទៅពីហ្គាហ្សានិងលីបង់ទីចូលទៅកាន់ប្រទេសយេម៉ិនពិតមែនថានៅឆ្ងាយអត់ព្រំដែនជាប់គ្នាក៏ដោយតែជាគោលដៅឆ្ងាយវាប្រហារទៅលើអាកាសនិងវាប្រហារទៅលើទីជំរកលាក់ខ្លួនរបស់ផ្នែកមួយនៃក្រុមហេសប៊ូឡានៅក្នុងប្រទេសស៊ីរីនិងកាតាអ៊ីបហេសប៊ូឡានៅក្នុងប្រទេសអ៊ីរ៉ាក់ដូច្នេះសមរភូមិប្រមាណមុខព្រួយនេះក៏កំពុងតែសន្ធាប់ប៉ុន្តែគាត់ថាមិនទាន់មានកម្រិតខ្លាំងក្លាដូចនៅក្នុងប្រទេសលីបង់នៅពេលនេះទេចាស់យើងបន្តតាមដានជាបន្តទៀតថាតើគោលដៅដែលអ៊ីស្រាអែលកំចាត់ឲ្យបាននៅក្រុមហេសប៊ូឡានឹងទទួលបានជោគជ័យដែរទេព្រោះថាឥឡូវនេះជំហានដំបូងបានសម្លាប់លោកណាស្រឡាដែលជាមេដឹកនាំក្រុមហេសប៊ូឡាហើយនោះសូមអរគុណលោករេណាសម្រាប់ការចូលរួមនៅក្នុងថ្ងៃនេះជម្រាបលាចា៎បាទអរគុណ